ជំរាបសួរថ្ងៃនេះខ្ញុំសូមណែនាំអំពីរបៀបធ្វើពោះគោទឹកប្រហុកឲ្យមានរសជាតិឆ្ងាញ់ដំបូងយើងដាក់ជាមួយនឹងពោះគោយើងចូលទៅក្នុងឆ្នាំងហើយពោះគោនេះគឺខាងខ្ញុំបានលាងស្អាតបាតរួចរាល់ហើយជាមួយនឹងទឹកអំបិលហើយយើងដាក់ជាមួយនឹងគ្រឿងរបស់យើងចូលគឺមានរំដេងខ្ទឹមសគល់ស្លឹកគ្រៃនិងស្លឹកក្រូចសើចបន្ទាប់មកយើងដាក់ជាមួយនឹងទឹកដូងរបស់យើងចូលរួចហើយយើងផ្ងំវាទុក15នាទីដំបូងគឺយើងចាប់ផ្ដើមដាក់ជាមួយនឹងប្រហុកចូលរួចមកយើងដាក់គ្រឿងដែលយើងរៀបចំរួចដាក់ចូលរួចយើងច្បាច់ក្រូចឆ្មាចូលបន្ទាប់មកយើងដាក់ជាមួយនឹងស្ករសបន្ទាប់មកយើងដាក់ជាមួយនឹងប៊ីចេងបន្ទាប់មកគឺយើងដាក់ជាមួយនឹងទឹកដោះគោឆៅបន្ទាប់មកគឺយើងដាក់ជាមួយនឹងជីនិងម្ទេសចុងក្រោយគឺសណ្តែកដីអូខេឥឡូវនេះរួចរាល់ហើយជាមួយនឹងទឹកប្រហុករបស់យើង